មានរង្វាន់នៅសម្បកឆ្នាំដូចពេញកាជូពុយតាមទៀតចក្រមអញ្ញាត្រៀមត្រៀមអាកណាកាត់ក្តីត្រៀមត្រៀមប្រងព្រៀបប្រគួនគូទី3គឺជាគូអន្តរជាតិនារីកម្ពុជាជាមួយនឹងថៃទឹកទី1មីសរង្វាន់ឥឡូវនេះលោកអ្នកអាចរកទិញផលិតផលមីសទីនបានតាមគ្រប់កន្លែងលក់គ្រឿងសម្អាងទូទាំងប្រទេសនិងនៅមីសទីន Beauty Shop ផលិតផលបិទត្រូវតែបិទ sticker ពណ៌មាសតែប៉ុណ្ណោះបាទមីសទីនបាទកីឡាករនេះបង្គោលខៀវអេយ៉ាណូតបាទឥឡូវដូចជាដកកម្ពស់ផងប្រកួតដូចអើគេចឹងគូអ្នកបដាល់ប្រកួតប្រកបដាល់ប្រកួតស្រីក៏ដាល់គូអ្នកបដាល់គឺអ្នកបដាល់ឡើងគូអ្នកចម្រៀងត្រូវនៅតែអ្នកចម្រៀងបាទគូអ្នកអធិប្បាយកូនមកអធិប្បាយដែរបាទបាទប្រាគូចងគប់ប្រាគូនកើតមកមិនប្រកបតកងផងដែរបាទតែអាចអាចបើសិនជាមានការកឹកខំបង្ខាត់ត្រឹមត្រូវអាចខ្លាចកងផងដែរបាទអញ្ចឹងបើយើងតែនិយាយថាកងទ័ពมันអាចខ្វះប្រជាជនប្រជាជនมันអាចខ្វះកងទ័ពកងទ័ពសម័យមុនកងទ័ពបច្ចុប្បន្ននិងអនាគតកាលត្រូវបានយកចិត្តទុកដាក់យ៉ាងខ្លាំងក្លាបំផុតពីរឿងរដ្ឋាភិបាលរបស់យើងនិយាយដូចនៅនិយាយចេញមកដូចនៅខាងកងទ័ពតែម្ដងហេបើមិនចិត្តទ័ពទៅធ្វើបានទេទៅបាទចាំស្វែងយល់ពីកងទ័ពមិនដឹងថាកងទ័ពជាឆ្អឹងខ្នងដ៏រឹងមាំសម្រាប់ការពារជាតិអូបាទអរគុណនិមិត្តក៏កំពុងមើលដែរហើយនិមិត្តអរគុណចំពោះទីជីលុចអរគុណខ្ញុំដែលបានផ្ញើរូបភាពទៅស្រុកឲ្យជូនបាទបរិយាណាក៏យើងសូមជូនពរទៅដល់កងយុទ្ធពលខេមរៈមិត្តនៃប្រជាជាតិនៃចក្រកម្ពុជាដែលកងទ័ពប្រជាជនចិនកំពុងតែធ្វើសម្ពយុទ្ធយោធានាមាសនៅទឹកដីខេត្តកំពង់ឆ្នាំដែរបាទបាទសាមួយបន្ទុកខែនោះកលាខែបាទបរិយាឃើញថាកងទ័ពកម្ពុជាកងទ័ពចិនកំពុងតែសហរដ្ឋបាលការគ្រាក្នុងការសម្ពយុទ្ធយោធាបាញ់ក្របិតបាទនៅទឹកដីខេត្តកំពង់ស្ពឺដូច្នេះសូមជម្រាបជូនបងប្អូននៅតាមបណ្ដាខេត្តមួយចំនួនបើឃើញមានការជម្រាបទាស់ឬក៏ជម្រាបសម្ពាធទឹកទី1គូអន្តរជាតិនារីទឹកទី2បាទទឹកទី2ចូលមកដល់អេយ៉ាណុតក្រហមកីឡាករនីអេយ៉ាណុតខៀវកីឡាករ Wonder Girl អើយឈ្មោះ Wonder Girl នឹងគឺថាស្ត្រីនារីដ៏អស្ចារ្យហ្មងបីបកប្រែមកខ្មែរនារីដ៏អស្ចារ្យឬក៏នារីស្អាតបំផុតហ្មងបាទឈ្មោះរបស់គេគឺ Wonder Girl លេខ1អេយ៉ាណុតចាប់ដើមក្រៅលោកជាហើយបុកចូលទៀតដៃអេយ៉ាណុតអោបបាទអេយ៉ាណុតកូនកំមអេប៊ូថងអតីតជើងចាស់កីឡាកររបស់យើងអធិរាជគង់ទឹកដៃរបស់យ៉ាណុតខោកឆ្វេងស្ដាំពីរទៅលើកីឡាការនីស្មា Wonder Girl កែងរបស់ Wonder Girl អូយឈ្មោះនឹងអីរូបរាងគេស្អាតហ្មងបាទអានេះមិនមែនតែសើគេបង្ហាញបង្អាប់ខ្លួនឯងអេយ៉ាណុតមិនមែនបង្អាប់ទេអេយ៉ាណុតក៏លយដែរបាទគាត់តែកំពស់សក្តានុពលក៏គួចចាញ់គេបន្តិចហើយបាទទៀតម្ដាយស្រាមរបស់យ៉ាណុតបាទយ៉ាណុតយ៉ាណុតសាច់សខ្ចីអត់ចាញ់កីឡាករថៃប្រហែលទេកីឡាករការនី Wonder Girl សងម្ដាយមិញវិញជើងរបស់យ៉ាណុតខ
ោកដៃឆ្វេងបថាបថាមួយទៅលើ Wonder Girl ជើងរបស់យ៉ានុតអាយ៉ាកុសលដបរបូតខ្សែកងតិចឲ្យយកឈាមអាខូចមុខអស់ហើយកញ្ញាករណីអបាយឈាមតិចយ៉ានុតឯងមិញណាបាទតទៀតជើងរបស់យ៉ានុតជើងរបស់ Wonder Girl Song អាយ៉ាកែងគក់ពីលើទៅលើយ៉ានុតយ៉ានុតអោបយ៉ាងខ្វិតរិញចកងចូលទៅបាទអាយ៉ាចប់ចាប់ទឹកទី2ទី2ឲ្យសម្រាប់អន្តិសានគុំមើលចោលផាន់ខាងគេគូមិត្តភាពអន្តរជាតិគឺជាគូអន្តរជាតិនារីរវាងកម្ពុជាជាមួយនឹងថៃទីទីឲ្យអាស្រ័យទឹកទី3បាទ Round 3គូទី3កីឡាករនីកម្ពុជាហើយនិងកីឡាករនីថៃអេយ៉ានុតកូនស្រីបង្កើតរបស់អេប៊ូថងប្រព័ន្ធអ្នកបដាថៃ Wonder Girl បាទ Wonder Girl នេះមកពីខាងណាចេះមើលទេសិនគឺអ្នកក្រុងខេបបានរបស់ครับអាអ្នកក្រុងបាកកតែម្ដងចាប់អោបរបស់យ៉ានុតជគងយ៉ានុតជគងស្ដាមរបស់ Wonder Girl អ្នកក្រុងខេបបាទក្រុងទេពគេហៅបាយណៃក៏បាយដួយណាណៃក៏មកដួយបាទប៉ារ៉ាមកជួយក៏មកដួយមកដួយដល់គ្នាវាយបានហើយណាប្រសុំចលោដូចគ្នាតាត់ស្ដាំរបស់ Wonder Girl បបពិសោធន៍56ដងឃីវក្រហមយើង37ដងអេយ៉ានុតអេយ៉ានុតអ្នកខាន់ពូសែនជ័យរាជធានីភ្នំពេញជាមួយលោកហែមតារិនទេបាទបាទឥឡូវគេតោទីតាំងរបស់គេមកនៅខាន់ពូសែនជ័យហើយប្រទស្សនាទៀតយឺតយឺតមួយមួយជាមួយអ្នកណាមានឱកាសជាងប្រាប់បានប្រកាសទេថាទូបីយ៉ានុតដាក់មកដៃបាយឈាមចំហក៏ដោយអាយ៉ាបងនេះក៏លេងជើងក្រោមលាន់ឆ្លងយ៉ានុតសងជើងក្តាប់ដៃអោបជាប់អាញាកណ្ដាលមើលអើប្របាំងប្រកូលហើយលោកស្រាប់មើលហើយមើលឃើញទេបាទចូលតុកញ៉ាថារីបាយដាក់បាំងឡើយណាបាំងបាំងចំមកកន្លែងមើលឃើញបាទហើយប្រកាសនេះគូដាំ3បន្ទុះឈ្មោះទៅវគ្គពាក់កណ្ដាលផ្នែកប្រុសរបស់ខារបៅអត់ប្រគួរទេឲ្យគេសម្រាកសិនប្រសាសនាបន្តបន្តនឹងចូលមកទៀតហើយបាទប្រកាសទី3ហើយឡៃស្ទីបស្ទងហើយវាយយកបន្ទុះហើយវាយយកមែនមែនហើយគាត់ជើងស្ដាប់អេយ៉ានុតអេយ៉ាកណ្ដាប់ដៃអស់ចោលមួយជើងស្ដាប់របស់ Wonder Girl បាទ Wonder Girl ចរន្តចាប់ទឹកទី3ចាប់ទឹកទី3ครับបកកបិតកំពុងខារបាគ្រប់ទីកន្លែងលោកអ្នកគុំមិត្តភាពអន្តរជាតិរវាងកម្ពុជាថៃទឹកទី4រងមក50លានក៏មាន70លានរៀលក៏មាននៅក្នុងកបិតកំពុងខារបានៅគ្រប់ទីកន្លែងទាំងអស់ណាបងប្អូនខារបាសមោះទៅដល់វីតាមីន B12 B6 B3 ជាសម្លឹងចំនួនគុំបាជួយភ្នែកបាក់បោប្រកបដោយសមត្ថភាពមិនងួយគេខារបាអូយបាទបាទបាច់មិនគេហៅបាច់កីឡាការបាទបងគេលើកអោបស៊ុបទៅហើយក៏បន្តែតម្លាក់ជើងមកតាន់ដល់សារអេយ៉ានុតកូនអេពូថងរីអាវ៉ុនដឺហ្គើលអ្នកក្រុងខេមហានគរครับណាបាទពិសោធន៍56ដងឃីវ37ដងកំហប់ចូលទៀតវ៉ុនដឺហ្គើលបត់ជើងស្ដាប់ស្ដាប់កាយរបស់យ៉ានុតត្រូវខ្យល់ទាំងពីរប្រាអេពូថងគេឡើងមកសឹកប្រាប់កូនគេឲ្យថាយ៉ាងម៉េចជាឆ្ងាយពេកដាក់មកលឺមកជើងជួយក្តាប់ដៃអេយ៉ានុតកោះទាំងអស់អេយ៉ានុតដាក់ចូលពួកជើងស្ដាំជៀមជាន់អ្នកបដាល់កូនស្រីក៏អ្នកដាល់អាកូនប្រុសទៅនឹងក៏ដាល់ដែរ
ប្រាអេពូថងអូពូថងទៅកណ្ដាលពូកណ្ដាលប្រាដល់ជើងស្ដាំគាត់របស់អេយ៉ានុតអេយ៉ានុតបោះជំនុំជួយទៅមួយទៀតអើយអើយមកខ្លាំងអីតាប្រហ្មងអើឆេះស្រីកបៃដែរបាទមកដូចគ្នាទេបាទជំនុំកាយកដាប់ដៃមន្ត្រីហាមរេវាយបានទាំងអស់ប៉ុន្តែសម្រាប់ការប្រកួតនីតិទីជាបរិគលតាត់ស្ដាប់មួយទៀតបាទហើយយូដាក់កីឡាការនេះមួយក៏ក្រាក់សំមានដែរបងប្អូនទស្សនិកជនបាទយើងតែឲ្យតម្លៃ gender ប្រសិទ្ធិទៅបានដល់ក៏បានឥឡូវកម្ពុជាយើងមានបានតាត់ស្ត្រីទៀតបាទបណ្ដាលស្ត្រីមានហើយបានតាត់ស្ត្រីមានហើយបាទប៉ុន្តែរាជការស្ត្រីក៏សម្បូរសម្បាយហើយឥឡូវច្រើនណាស់បាទបាទរហូតដល់ច ਵਾਈ ខែរដ្ឋលេខាធិការរដ្ឋមន្ត្រីក៏មានស្ត្រីច្រើនដែរតាចូលទៀតបាទប្រតិបត្តិការឲ្យស្ត្រីដើម្បីឲ្យស្ត្រីមានឱកាសអើយយោចប់ចាំទឹកទី4ជាគូអន្តរជាតិនារីរវាងកម្ពុជាជាមួយនឹងថៃទឹកទី5ដែលជាទឹកផ្ដាច់ព្រាត់ Yes Final Round Final Round ទឹកទី5បញ្ចប់ Finish អូខេបាទអិនវិចិត្រអាញាកដាកាសក្ដីជើងរបស់កាវ៉ាន់ដឺដៃរបស់យ៉ាណុត2 3ដៃសាប់ងប់ឆ្មេះស្ដាំឆ្វេងវ៉ាន់ដឺវ៉ាន់ដឺជាគង់សាប់យកមកឆ្នះដៃប៉ុនមិនទាន់ធ្វើអី Wonder Girl បានយ៉ាតរទៀតបាទរជ្ជកាលសម័យអាចារ្យរបស់យើងនេះគឺធ្វើឲ្យមានសពបែបយ៉ាងបានរស់ឡើងត្រឡប់មកវិញអញ្ចឹងលោកអ្នកតាមដានក៏ភ្លេចបាទទៀតរជ្ជកាលរបស់យើងជាសម័យមួយដ៏ទំនើបបាទដែលធ្វើឲ្យទឹកដីព្រះរាជាណាចក្រកម្ពុជារបស់យើងរីកចម្រើនគ្រប់វិស័យណាតាមដានមើលអេយ៉ាណូតជកុងអេយ៉ាណូតជកុងមកចូលទៅលើ Wonder Girl ទៀតអាយ៉ា Wonder Girl សាប់សមមកវិញជកុងគេក៏រញ់ចូលទៅវិញយ៉ាងពេញទំហឹងដែរអត់អីតទៀតជើងរបស់អាយ៉ាម៉ាដៃលោកឆ្វេងស្នាមទៅលើ Wonder Girl ជកុងអាយ៉ាណុតបាទក្រោយឈឿមឆៃដែនជាមួយនឹងកីឡាករថៃគូក្រោយទៀតណាបាទអញ្ញាកដាប្រាស្ដាប់ខ្ញុំបងបាទអិនវិចិត្រប្រាស្ដាប់អាយ៉ាណុតមានឱកាសចូលទៅបានទេចុងក្រោយនេះជើងដៃពីខាងស្ដាំរបស់យ៉ាណុតជកុងយ៉ាណុតជកុងយ៉ាណុតអូយ Wonder Girl សងមកវិញយ៉ាងពេញពេញហ្មងបាទប៉ិនមិនទាន់ធ្វើអីកើតនៅឡើយចាប់ផ្ដើមក្រៅលក្ខជាដែរបាទស្អាតតែស្អាតមកប៉ះគ្នាមើលសាច់ខ្ចីញាញ់ដូចគ្នាសម្រាប់អ្នកទាំងពីរនឹងយ៉ាងម៉េចបាទអូចាប់ទឹកទី5ហើយឥឡូវនេះទឹកទី5សម្រាប់គូអន្តរជាតិនារីត្រូវបានបញ្ចប់ទៅហើយហើយឥឡូវនេះខ្ញុំសូមមេត្តាជួយផ្ដល់កម្លាំងចិត្តដល់កីឡាករនីទាំងពីរឲ្យបានខ្លាំងខ្លាំងមួយមកចាអរគុណច្រើនបងប្អូនដូច្នេះរងចាំស្ដាប់លទ្ធផលជាផ្លូវការទាំងអស់គ្នាចាតែបន្តិចទៀតទេនេះខ្ញុំនឹងជម្រាបជូនបាទយើងរងចាំលទ្ធផលមើលតើតើបានទៅលើខាងណាខាងណីក៏ប៉ុន្តែឱកាសនេះយើងមកភ្លេចទេអ្នកឧបត្ថម្ភនៃកម្មវិធីរបស់យើងគឺតែបៃតងគឺស៊ីតាន Easitan ពីមិត្តសញ្ញាលេខ1ខ្មែរពណ៌ក្រហមនៅលើគម្របដបនិងសំបកកបមាន Easitan បាទ Easitan ក្រូចឆ្មាទឹកខ្មុំ Easitan រសជាតិគូលែនធម្មជាតិឥឡូវនេះមាន Easitan ផ្លែតតឹមជាមួយនឹងស្លឹកតែឆ្នាំគ្រប់ទីកន្លែងដែរបងប្អូន
សម្បូរទៅដោយវីតាមីន C និង B6 បំបត្តិការស្រេកទឹកធ្វើឲ្យត្រជាក់ក្នុងខ្លួនជំនួយខួរក្បាលឲ្យឆ្លាតវៃជួយកាត់បន្ថយជាតិខ្លាញ់នៅក្នុងរាងកាយរបស់យើង Easy Tan មានរង្វាន់ទឹកប្រាក់100លានរៀលកើនឡើងដល់50រង្វាន់ហើយ Motoscopy អាចកើនឡើងដល់50រង្វាន់ដូចគ្នាទូរស័ព្ទដៃ iPhone ក៏កើនឡើងដល់50រង្វាន់បាទគម្របដប Easy Tan លោកអ្នកដែលមានឱកាសជារង្វាន់ហើយ Easy Tan ចៃពិតចៃលឿនចៃដល់គេរបស់យើងហើយដូច្នេះនាងខ្ញុំសូមប្រកាសជូនតែម្ដងបាទចំណងជាក្រុមកីឡាករអេយ៉ាណុនទទួលជ័យជំនះលើកីឡាករកីឡាករនីបង្គុលខៀវដោយពិនទុ